ដោយសារតែជីវិតជាកម្មករយើងដឹងស្រាប់ហើយគឺពិបាកអញ្ចឹងយើងចង់ឲ្យជីវិតយើងមិនថាជីវភាពផ្លាស់ប្ដូរត្រូវតែពង្រឹងសមត្ថភាពបន្ថែមអញ្ចឹងគាត់ថាជាឱកាសល្អដែលខាងរដ្ឋាភិបាលបានផ្ដល់អាហារូបករណ៍ខ្ញុំដើម្បីធ្វើឲ្យខ្ញុំមានការវិវត្តខ្លួននិងការផ្លាស់ប្ដូរជីវភាពខ្លួនឯងបច្ចុប្បន្នខ្ញុំរៀនរចនាក្រាហ្វិកដោយកុំព្យូទ័រដោយសារជាខ្ញុំគិតថាសម័យកាលបច្ចុប្បន្ននេះគឺពាក់ព័ន្ធជាមួយនឹងប្រព័ន្ធ social media ចឹងទៅអញ្ចឹងបើសិនបើជាខ្ញុំអត់ចេះអីសោះគឺពិបាកសម្រាប់ខ្ញុំរយៈពេលដែលខ្ញុំរៀនមកឬជាច្រើនខែដែរចាអញ្ចឹងខ្ញុំឃើញថាខ្លួនខ្ញុំមានការផ្លាស់ប្ដូរមានការវិវត្តច្រើនជាងមុនចាពីមុនដែរខ្ញុំអត់ដែរចេះប្រើកុំព្យូទ័រមានតែយើងដែរចេះកុំព្យូទ័រឯណាតែឥឡូវយើងអាចប្រើប្រាស់កុំព្យូទ័របានហើយយើងអាចឌីហ្សាញខ្លះៗពាក់ព័ន្ធជាមួយ poster ទទួលដងយើងឃើញថាជិះតាមផ្លូវឃើញថាគេធ្វើគេថាប្រវាក់ខ្លាំងណាមិនដឹងធ្វើមិនខ្ចីតែនៅពេលដែលចូលចាប់ដើមចូលរៀនគឺយើងអាចធ្វើបានខ្លះៗត្បូងឡៃខ្ញុំគិតណាខ្ញុំអត់ដែរអត់ទាន់មកចូលរៀនខ្ញុំគិតថាសាលារៀនប្រហែលជាដូចសាលាបឋមសាលាអីធម្មតាប៉ុន្តែនៅពេលដែលខ្ញុំចាប់ដើមចូលរៀនជុំស្តង់ដារដូចសាលានៅរៀននៅវិជ្ជាមានថារៀននៅបញ្ញាចាអញ្ចឹងគឺសាលាល្អមែនតើខ្ញុំនឹកស្មានថាបានសាលាល្អស្តង់ដារខ្ពស់បែបហ្នឹងរៀនហងចាកង្ហាលក៏មានម៉ាស៊ីនត្រជាក់ក៏មានបរិក្ខារជុំវិញមើលទៅស្រស់ស្រាយចាទីធ្លាក៏ល្អហើយអ្វីដែលពិសេសទៅទៀតមិត្តរួមថ្នាក់នៅនឹងពេលដែលយើងអត់ចេះយើងខ្វះខាតចំណេះដឹងអីគឺគាត់ចែករំលែកវាថាយើងនាំមកពីកន្លែងផ្សេងផ្សេងគ្នាតែយើងប្រកាន់គោលការណ៍មួយគឺប្រកាន់គោលការណ៍របបធម៌ចែករំលែកសម្រាប់ខ្ញុំខំប្រឹងប្រែងរៀនព្រោះខ្ញុំដឹងហើយរសជាតិធ្វើការងារឲ្យគេទោះបីជាយើងខុសក៏គ្មានសិទ្ធិតវ៉ាដែរពេលខ្លះចាអញ្ចឹងយើងខុសរហូតអញ្ចឹងខ្ញុំចង់ធ្វើការងារអ្វីក៏ដោយដែលជាមានភាពជាម្ចាស់ការខ្លួនឯងពិសេសខ្ញុំចង់បង្កើត business ដល់ពេលដែលខ្ញុំចេះកាត់តរូបភាពវីដេអូផ្សេងផ្សេងខ្ញុំមករៀនខ្ញុំយល់ដឹងបានច្រើនខ្ញុំមាន business អីគឺខ្ញុំចាប់ដើមធ្វើខ្លួនឯងកាត់តខ្លួនឯងរៀបចំអីខ្លួនឯងទាំងអស់សម្រាប់ខ្ញុំគិតថាល្អខ្លាំងមែនតើសម្រាប់ខ្ញុំជាកម្មករជាកម្មការនីហើយពិសេសគឺខ្ញុំរៀនបានកម្រិតទាបទៀតហើយនៅពេលដែលបានទទួលចំណេះដឹងពាក់ព័ន្ធជាមួយនឹងកុំព្យូទ័រនេះគឺថ្មីសម្រាប់ខ្ញុំមែនទែនហើយខ្ញុំគិតថាមិនសម្រាប់តែខ្ញុំម្នាក់ឯងទេក៏ថ្មីសម្រាប់បងប្អូនផ្សេងៗទៀតដែរចា៎ហើយអ្វីដែលខ្ញុំថាល្អនោះមានន័យថាពេលដែលយើងមករៀនយើងមានត្រូវចំណាយអីទេខណៈដែលយើងអស់សាំងតូតិចតួចប៉ុណ្ណឹងឯងចា៎ជាចុងក្រោយសូមអរគុណដល់រាជរដ្ឋាភិបាលហើយក៏ដូចជាវិជាស្ថានជាតិពាណិជ្ជសាស្ត្រចា៎ដែលបានផ្ដល់ចំណេះជំនាញល្អល្អមែនតែនសម្រាប់ពួកខ្ញុំទាំងអស់គ្នាដែលមានចំណេះដឹងតិចតួចនៅពេលដែលយើងបានរៀនទៅយល់ដឹងបន្ថែមគឺល្អណាស់ហើយខ្ញុំក៏សូមឲ្យសាលានៅតែបន្តការសហការជាមួយនឹងខាងរាជរដ្ឋាភិបាលហើយព្យាយាមផ្សព្វផ្សាយព័ត៌មាននេះឬក៏បញ្ជូនព័ត៌មាននេះឲ្យបានទូលំទូលាយដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលគាត់កំពុងតែស្វែងរកចំណេះដឹងចង់បានចំណេះជំនាញមួយដើម្បីផ្លាស់ប្ដូរជីវភាពគាត់ដូចខ្ញុំដែរ